បងវិទូទោះបីជាពួកយើងជាអ្នកដែលកើតនៅក្នុងភូមិជាមួយគ្នាក៏ដោយរយៈពេលដែលអូនជួបបងហើយនឹងស្គាល់បងគឺនៅពេលដែលពួកយើងដឹងក្តីទោះបីជាពួកយើងស្គាល់គ្នាក្នុងរយៈពេលខ្លីប៉ុន្តែបងបានព្យាយាមធ្វើឲ្យអូនមានអារម្មណ៍ថាស្និទ្ធស្នាលចាប់តាំងពីថ្ងៃដែលយើងជួបគ្នាដំបូងអារម្មណ៍បងបេះដូងបងប្រាប់បងថាពួកយើងជាគូនឹងគ្នាពេលនោះហើយដែលធ្វើឲ្យបងមានក្តីសង្ឃឹមក្នុងជីវិតនិងបន្តដំណើរទៅមុខក្នុងការស្វែងរកសុភមង្គលសម្រាប់អូននិងក៏ដូចជាសម្រាប់ខ្លួនឯងអ្វីត្បិតថាស្នេហារបស់យើងកើតឡើងក្នុងរយៈពេលដ៏ខ្លីប៉ុន្តែវាជាក្តីស្រឡាញ់មួយដែលកើតចេញពីបេះដូងពិតបងដឹងទេអូនមិនដែលគិតថានឹងមានថ្ងៃនេះជាមួយគ្នាទេព្រោះអ្វីពេលដែលជួបបងដំបូងអូនមិនដែលមានអារម្មណ៍មានចិត្តលើបងសូម្បីបន្តិចសោះហើយហេតុអ្វីបានធ្វើឲ្យអូនព្រមទទួលយកបងព្រោះតែគឺការចេះតស៊ូនិងមិនព្រមចោះចាញ់របស់បងទៅថ្ងៃអនាគតពួកយើងទាំងពីរឆ្លងកាត់ឧបសគ្គយ៉ាងច្រើនក្នុងការរួមរស់ជាមួយគ្នាប៉ុន្តែបងនឹងព្យាយាមធ្វើយ៉ាងណាឲ្យអូនមានស្នាមញញឹមស្វែងរកសុភមង្គលពិតប្រាកដជូនអូនទោះបីលំបាកយ៉ាងណាក៏បងត្រូវពុះពៀឧបសគ្គទាំងនេះគ្រប់បែបយ៉ាងធ្វើយ៉ាងណាឲ្យអូនមានស្នាមញញឹមនិងក្តីសង្ឃឹមរស់នៅប្រកបដោយសុភមង្គលក្នុងគ្រួសារដ៏សែនកក់ក្ដៅរបស់យើងអូនបានស្ដាប់ពីការចែករំលែកបទពិសោធន៍ជីវិតគូពីមនុស្សជុំវិញខ្លួនរបស់អូនបានធ្វើឲ្យអូនមើលឃើញពីគុណសម្បត្តិរបស់បងបន្ថែមទៀតហើយអូនបានមើលឃើញចំណុចមួយទៀតគឺការចេះប្រឹងប្រែងតស៊ូនៅក្នុងជីវិតរបស់បងកន្លងមកហើយនឹងការសន្យារបស់បងចំពោះអូនទាំងអស់នេះហើយបានធ្វើឲ្យអូនស្វែងយល់ពីបងបន្ថែមយល់ពីចិត្តគំនិតរបស់បងចំពោះអូនបន្តរហូតដល់ពួកយើងឈានដល់មានថ្ងៃរៀបអាពាហ៍ពិពាហ៍ជាមួយគ្នាបងតែនិយាយថាបងស្រឡាញ់អូនខ្លាំងក្តីទុក្ខក្តីសោករបស់អូនគឺជាសោកនាដកម្មដ៏ធំធេងគឺជាកំហុសដ៏ធ្ងន់ធ្ងររបស់បងហើយបងព្យាយាមធ្វើយ៉ាងណាគឺមិនឲ្យរឿងបែបនេះកើតឡើងចំពោះជីវិតរបស់អូនឡើយគឺចុងក្រោយបងសូមថ្លែងអំណរគុណចំពោះលោកឪពុកអ្នកម្ដាយរបស់អូនដែលបានព្រមប្រគល់អូនមកឲ្យបងថែរក្សាជំនួសពួកគាត់ទាំងពីរក៏ដូចជាអរគុណចំពោះក្រុមគ្រួសាររបស់យើងទាំងពីរដែលជួយជ្រោមជ្រែងយើងរហូតមានថ្ងៃនេះគឺពិសេសអរគុណខ្លាំងណាស់ចំពោះអូនដែលអូនព្រមទទួលបងជាស្វាមីទៅថ្ងៃអនាគតចាប់ពីពេលនេះទៅអូននឹងផ្ដល់ឱកាសនេះឲ្យបងបង្ហាញវាចេញមកដោយមិនមែនត្រឹមតែជាការនិយាយទេហើយក៏មិនមែនជាវិថីជីវិតគូសង្សារដែរគឺជីវិតគូបែបលក្ខណៈជាប្តីប្រពន្ធហើយពេញច្បាប់កន្លងមកអូនយល់ថាជីវិតគូគឺជាវិថីមួយដែលស្មុគស្មាញនិងមានភាពសាំញ៉ាំច្រើនប៉ុន្តែអូនគិតថាការប្រឹងប្រែងរបស់បងនិងអត្តចរិតរបស់បងពួកយើងអាចនឹងរៀបចំសួនជីវិតគូមួយនេះជាមួយគ្នាហើយអូនសង្ឃឹមថាអូននិងបងអាចរៀបសួនមួយនេះឲ្យមានភាពស្រស់ស្អាតJust see me now, you would believe it now. Clouds breaking, the sky's spilling over. I'm gonna clean in the water. You were just holding out. I think that you're burning now. Go darling and take back your power. We're coming clean in the water. TV បងចង់ប្រាប់អូនថាបងស្រឡាញ់អូនខ្លាំងហើយពាក្យនេះបងនឹងព្យាយាមនិយាយជារៀងរាល់ថ្ងៃទៅចំពោះអូនJust holding out for everything
រៀបចំវាបានល្អជាមួយគ្នាតរៀងទៅ